chia đó, ba lại cái chầm tay chầm tay không tôi chầm tay nhá. Rip chung pin.
ពេលនេះរៀបដាក់នឹងស្នោដូចប្រដេតព្រះទីតរៀបដូចគ្នាអញ្ចឹងតែស្នោការមលិកណ្ដាលត្រូវយកទៅបណ្ដេតមឹកអង្គូទឹកណាទឹកដែលជ្រើមមឹកអង្គូគឺដាក់បណ្ដេតអូគេទៅការនេះមួយគូរៀបដូចគ្នា tại môi trường biến môi snow rip mình đẹp anh lẽ con ao bông con thọ bay trò say phục bay trò say vô mình đẹp tạm tự pi trường biến nên pi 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 đôi khnề tại môi nít chỉ snow rất đẹp hàng này pi hàng này pi ឯ ការ នេះ ខ្ញុំ យក ទៅ ថ្វាយ នៅ កន្លែង សំណាក់ របស់ ខ្ញុំ សំណាក់ នោះ នៅ ទាំង ណា រូប រូប ណា មាន តែ ឈុត សម្លៀក បំពាក់ និង មកុដ តែ គ្មាន ប្រកេះ ទេ អូ នឹង កូ បាន នឹង ចាំ ទៅ តុំ គូ ទៅ ពី ទៅ ចាំ ឲ្យ អ្នក ណា ក៏ បាន từ mơ nâng ổng cổ và rụng núp miên thả muông vừa khiêu miên tay bằng cất nâng sai có chăm nâng khi nhau mà chắc tẩu mạch rô khi nhau mà chắc nó nổi ná có rụng nông phết nè ọt tê chăm rụng chia sân tư nó rụng chia sân mà tổng cổ rút chia có bán rút chui này nà bơi bạc nhông rút luôn anh bán chạy rồi chăm khnhom niêm tới riêng chọc ý đẹp từ tam tức chăm rút chia thôi chăm rút chia mùi nít phí mùi ni phí chân biên bò prạc phí dô bò prạc mùi bò miệng mùi đặc cá nâng trùng bình dô cá sọc mùi dô cá chục sọc còn tay chân biên dô bò đặc cá ni mùi dô bò thực miệng mùi bò thực prạc mùi chân biên á thực prạc mùi ទឹកប្រាក់មួយទឹកមានមួយទឹកស្វៀនណាតែត្រដាក់ជើងពៀនពណ៌ទឹកប្រាក់ត្រដាក់ពណ៌ស្វាយទឹកជើងពៀនពណ៌ទឹកមាសត្រដាក់ពណ៌សពេលមកខាងនេះជើងពៀនពណ៌ទឹកមាសត្រដាក់ពណ៌សជើងពៀនពណ៌ប្រាក់ត្រដាក់ពណ៌ស្វាយខាងនេះយើងដាក់ស្នោ ប្រដាប់ដោយប្រតិទិនដល់ធុបបីទី1រៀបចំវិញដូចជើងពៀនបណ្ដេតសណ្ដាប់កាមលីបណ្ដាប់កាមលីបាទប្រជួនទៅឲ្យគេនៅឋានក្រោមឋានក្រោមទឹកចាការនេះខ្ញុំយកទៅថ្វាយព្រះដំណាក់របស់ខ្ញុំ ចាំបាទទេចាំបាទតើនៅនៅរូបជាសាននៅការមួយតោទៀតដែលខ្ញុំមិនទៀតបានកំពុងតែបែកតែឆ្ងាយយ៉ាងណាឆ្ងាយនេះណាបើលេងបានក៏លើកលេងទៅលើកលេងសិនក៏ដឹងហើយបើឆ្ងាយយ៉ាងនេះខ្ញុំត្រូវតែប្រាប់ក្នុងថ្ងៃនេះព្រោះរូបខ្ញុំ ត្រូវទៅវិញក្នុងថ្ងៃនេះខ្ញុំគ្រាន់តែប្រាប់ចាំរូបកាយរបស់គេជាសះស្បើយចាំខ្ញុំមកអញ្ជើញចាខ្ញុំខ្លួនឯងណាខ្ញុំអត់ដឹងទេខ្ញុំអត់ស្គាល់ស្គាល់មុខច្បាស់នៅមើលមកនេះមានតួលេខឬអត់មានតួលេខសាប់អត់មានសុំតួលេខ 1 ខែ ទៅប្រាប់ថាថ្ងៃនោះខ្ញុំនឹងមករៀបជួនគាត់
ខាងស្ដាំដៃចូលទៅកន្លែងនោះអីនេះខាងដៃទៅខាងនេះនៅខាងនេះណាបើមកទៅទិសខាងលិច